បាទហើយខ្ញុំជឿជាក់ថាព្រះជាម្ចាស់ព្រះអង្គទតរំពៃមើលដួងចិត្តរបស់លោកអ្នកបងប្អូនទាំងអស់គ្នាអាមែនហើយមិនថាការដែលយើងស្មោះត្រង់ក្នុងការថ្វាយដង្វាយ1ភាគ10ដែលបង្ហាញអំពីការគោរពប្រណិប័តព្រះអង្គខ្ញុំជឿជាក់ថាព្រះអង្គគប់ប្រហារតីជួយលោកអ្នកបងប្អូនឲ្យស្គាល់ហើយឲ្យដឹងថាព្រះអង្គជាព្រះដូចដែលលោកគ្រូភក្ត្រាបានមានប្រសាសន៍មុននេះស្រាប់តោះឥឡូវខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនអស់គ្នាបានមើលសភុកិច្ចការជំពូកទី14នៅក្នុងជំពូកទី14នេះគឺយើងមើលឃើញអំពីកិច្ចការមួយចំនួនដែលពួកក្រុមសាវកបានបន្តធ្វើហើយក្រុមសាវកដែលបន្តធ្វើនេះនៅថ្ងៃនេះយើងនឹងមើលជាមួយគ្នាអំពីកិច្ចការរបស់លោកប៉ូលនិងលោកបាណាបាសបន្តទៀតដែលគាត់បានធ្វើដំណើរចេញពីទីក្រុងអន់ទីយ៉ុកឆ្ពោះទៅកាន់ទីក្រុងអ៊ីកូនីមចេញពីទីក្រុងអ៊ុយអ៊ីកូនីមចូលទៅក្នុងទីក្រុងលីត្រាចេញពីលីត្រាមកដាប៊ីហើយគាត់ធ្វើដំណើរចុះឡើងចុះឡើងក្នុង2-3ទីក្រុងនេះចម្ងាយរាប់10គីឡូម៉ែត្រដែរបាទនៅក្នុងសភុកិច្ចការជំពូកទី14ខ្ញុំចង់នាំជូនលោកអ្នកបងប្អូនទាំងអស់គ្នាមើលពីខទី8ដល់ខទី20នៅក្នុងជំពូកទី14នេះក៏មានប្រធានបទច្រើនផ្សេងទៀតដែលយើងអាចរៀនសូត្របានពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែថ្ងៃនេះដោយសារពេលវេលាខ្ញុំអាចនាំលោកអ្នកបងប្អូនមើលអំពីអ្វីដែលកើតឡើងនៅទីក្រុងលីត្រានៅខទី8នៅក្រុងលីត្រាមានបុរសម្នាក់ពីការជើងតាំងពីកំណើតមកគាត់មិនអាចដើរបានឡើយគាត់អង្គុយស្ដាប់លោកប៉ូលមានប្រសាសន៍លោកប៉ូលសម្លឹងមើលគាត់ហើយយល់ឃើញថាគាត់មានជំនឿគួរនឹងជាបានលោកក៏មានប្រសាសន៍ទៅកាន់គាត់ខ្លាំងៗថាសូមក្រោកឡើងឈរឲ្យត្រង់បុរសនោះស្ទុះក្រោកឈរឡើងហើយដើរបានកាលមហាជនឃើញការអស្ចារ្យដែលលោកប៉ូលបានធ្វើគេក៏នាំគ្នាស្រែកហូជាភាសាលូកាវនាថាព្រះបាននិមិត្តជាមនុស្សចុះមកគង់ជាមួយយើងហើយគេហៅលោកបាណាបាសថាព្រះសេយុសនិងហៅលោកប៉ូលថាព្រះហឺម៉េសព្រោះលោកជាអ្នកនាំពាក្យបូជាចារ្យរបស់ព្រះសេយុសដែលមានវិហារទល់មុខនឹងទីក្រុងបានដឹកគោឈ្មោលតុបតែងលម្អដោយភួងផ្កាមកមាត់ទ្វារក្រុងព្រោះគាត់ចង់ធ្វើយ៉ាញ់បូជារួមជាមួយមហាជនលោកអ្នកបងប្អូនទាំងអស់គ្នាយើងឃើញនៅកន្លែងនេះលោកពូកំពុងតែបរៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់នាំដំណឹងល្អមកកាន់បងប្អូននៅក្នុងទីក្រុងមួយថ្មីនេះខណៈពេលដែលគាត់បានចែកចាយព្រះបន្ទូលព្រះជាម្ចាស់គាត់ឃើញបរិសុទ្ធពីកាសម្នាក់គាត់ចាប់ដើមមានជំនឿហើយយោងតាមសេចក្តីជំនឿរបស់គាត់លោកពូថាគាត់គួរតែបានទទួលយកអ្វីដែលព្រះបន្ទូលចែងដែលជាព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ស្របតាមព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់ដូច្នេះគាត់ក៏បានបញ្ជាឲ្យបរិសុទ្ធនោះបានក្រោកឈរឡើងហើយបរិសុទ្ធម្នាក់ដែលពិការជើងពីកំណើតនោះបានជាសះស្បើយពីភាពពិការរបស់គាត់អ្វីដែលគួរឲ្យគាត់សម្គាល់នៅកន្លែងនេះគឺចេះលោកប៉ូលនាំដំណឹងល្អចង់ឲ្យគេយល់អំពីដំណឹងល្អប៉ុន្តែប្រជាជនដែលគាត់នៅក្នុងទីក្រុងលីត្រានេះគាត់ចាប់ផ្ដើមឃើញការអស្ចារ្យគាត់បែរទៅជាយល់ខុសអំពីដំណឹងល្អវិញយើងត្រូវយល់ថាអ្នកដែលនៅទីក្រុងលីត្រានេះជាមនុស្សដែលគាត់មានសាសនារបស់គាត់ហើយស្រាប់គាត់កាន់សាសនាបែបរបស់គាត់គាត់មានទំនៀមទម្លាប់បែបរបស់គាត់គាត់មានសេចក្តីរំពឹងបែបរបស់ពួកគាត់ហើយទស្សនវិជ្ជាឬយើងនិយាយមួយម៉ាត់ឲ្យខ្លីថាការដែលគាត់ប្រមាលមើលឬក៏ការដែលគាត់យល់ឃើញអំពីព្រះការយល់ឃើញរបស់គាត់គឺផ្សេងពីគ្នានៅពេលដែលលោកប៉ូលលោកបាណាបាសបាននាំព្រះជាម្ចាស់ទៅកាន់ជីវិតពួកគាត់គាត់បែរជាអត់ឃើញព្រះជាម្ចាស់ជាលក្ខណៈអ្វីដែលលោកប៉ូលលោកបាណាបាសចង់បង្ហាញចង់ណែនាំគាត់បែរជាមើលឃើញព្រះតាមបែបរបស់គាត់ទៅវិញលោកអ្នកបងប្អូនទាំងអស់គ្នាហេតុអីបានចំណុចនេះសំខាន់ខ្ញុំលើកយកមកនិយាយកន្លែងនេះបើអត់ប្រយ័ត្នទេនៅពេលដែលគ្រឹះបរិស័ទម្នាក់បានទទួលជឿលើព្រះអង្គហើយបានចាប់ផ្ដើមទទួលដំណឹងល្អនៃការសង្គ្រោះហើយអាចថែមទាំងមានឱកាសឃើញការអស្ចារ្យរិទ្ធបារិហាដែលព្រះជាម្ចាស់ធ្វើនៅក្នុងជីវិតរបស់គាត់ថែមទៅទៀតតែបែរអត់បានសរសើរដំណើរព្រះអង្គបែរជានាំជីវិតចាស់របស់គាត់សាសនាចាស់របស់គាត់ទំនៀមទម្លាប់ប្រពៃណីចាស់របស់គាត់ការយល់ឃើញចាស់របស់គាត់យកមកព្យាយាមបំពាក់ឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅវិញនៅក្នុងករណីនេះនៅពេលដែលគេឃើញពួកលោកធ្វើការអស្ចារ្យរិទ្ធបារិហាដែលជាលទ្ធផលនៃកិច្ចការនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលធ្វើការតាមរយៈលោកប៉ូលនិងលោកបាណាបាស
លោកប៉ូលហើយលោកបានាបាសគាត់គ្មានរដ្ឋបាលីហើយទេក៏ប៉ុន្តែរដ្ឋានុភាពនៃដំណឹងល្អបានប្រោះបរោះម្នាក់នេះឲ្យបានជាពីពិការភាពបែរទៅជាអ្នកស្រុកអ្នកភូមិអ្នកក្រុងក៏លេចមើលឃើញថាអូគាត់ជាព្រះនេះនិមិត្តជាមនុស្សលោកឬនិយាយម៉ាត់ឲ្យខ្លីនិយាយភាសាសាមញ្ញថាពួកគេយល់ថាអូព្រះចាប់ជាតិជាមនុស្សហើយហើយព្រះចាប់ជាតិជាមនុស្សនេះក៏ពងតែធ្វើការតាមរយៈលោកបានាបាសហើយនិងលោកប៉ូលអូព្រះនេះបែរជាព្រះសេយុសព្រះសេយុសជាព្រះដែលសម្រាប់ពួកគេនៅសម័យនោះគឺជាព្រះដែលតំណាងឲ្យប្រធានព្រះនានានិយាយមួយម៉ាត់ឲ្យខ្លីទៅគឺស្ដេចព្រះមេរបស់ព្រះជាព្រះដែលគ្រប់គ្រងលើព្រះនានាឯលោកប៉ូលវិញគេនិយាយថាជាព្រះហឺមេសព្រះហឺមេសគឺមានន័យថាជាអ្នកដែលនាំពាក្យអញ្ចឹងលោកបានាបាសដែលមកជាមួយជាស្ដេចព្រះជាមេព្រះហើយលោកប៉ូលអ្នកបរៀនជាអ្នកនាំពាក្យរបស់ព្រះហើយបានអ្នកជំងឺមួយនេះបានជាសះស្បើយហើយគេចាប់ផ្ដើមធ្វើអញ្ចឹងគេថាអូយើងត្រូវតែអរគុណព្រះយើងត្រូវតែរៀបចំយើងត្រូវតែធ្វើកិច្ចការនេះយើងត្រូវធ្វើកិច្ចការនោះដើម្បីផ្គាប់ចិត្តព្រះពីព្រោះព្រះបានយកកំណើតជាមនុស្សហើយគឺបុរសពីរនាក់នេះជាព្រះដែលយកកំណើតជាមនុស្សពីព្រោះនៅក្នុងសាសនារបស់ពួកគេគេធ្លាប់ទទួលការបង្រៀនថាព្រះចុះពីឋានសួគ៌មកចាប់ជាតិជាមនុស្សហើយព្រះដែលចាប់ជាតិជាមនុស្សនោះរស់នៅជាមនុស្សលោកប៉ុន្តែមានរាធានុភាពរបស់ព្រះហើយព្រះនោះរៀបការព្រះនោះជួនកាលធ្វើសង្គ្រាមព្រះនោះដឹកនាំប្រទេសព្រះនោះដឹកនាំនៅការបះបោរនៅការរៀបចំអីផ្សេងផ្សេងនៅការដែលធ្វើកិច្ចការផ្សេងផ្សេងទៀតព្រះនោះជាអ្នកដែលដឹកនាំជាអ្នកដែលធ្វើផ្ទាល់គេយកផ្នត់គំនិតចាស់ទាំងអស់នោះមកដាក់ចូលនៅក្នុងអ្វីដែលគេឃើញព្រះជាម្ចាស់កំពុងតែធ្វើលោកអ្នកបងប្អូនពេលខ្លះក៏ស្រដៀងគ្នាជាមួយយើងដែរបើអត់ប្រយ័ត្នដូចខ្ញុំនិយាយមុននឹងចឹងថានៅពេលដែលយើងចាប់ផ្ដើមជឿព្រះអង្គហើយយើងនៅមានផ្នត់គំនិតបែបចាស់ដែលយកព្រះអង្គដាក់ចូលក្នុងផ្នត់គំនិតចាស់ផ្នត់គំនិតចាស់មួយចំនួនរបស់ជនជាតិដែលអ្នករស់នៅទីក្រុងលីស្ត្រាគឺគេមានព្រះច្រើនមែនទែនចង់បានសេចក្តីសុខសាន្តត្រូវថ្វាយអង្គមព្រះនេះទៅទូលរង្វាន់ទៅកាន់ព្រះនេះចង់បានមានបានត្រូវក្រាបថ្វាយបង្គំព្រះនេះចង់បានកិច្ចការមួយនេះកើតឡើងត្រូវទៅរកព្រះនោះអញ្ចឹងគេមានព្រះផ្សេងផ្សេងពីគ្នាពេលខ្លះគេស្ទើរតែប្រើព្រះទាំងអស់នោះដើម្បីបំពេញសេចក្តីត្រូវការរបស់ពួកគេគេមានព្រះច្រើនហើយគេរំពឹងថាព្រះទាំងអស់នោះត្រូវជួយគេបើយើងនិយាយម៉ាត់ឲ្យខ្លីស្ទើរតែប្រើព្រះវិញមែនព្រះប្រើមនុស្សឯងមនុស្សប្រើព្រះវិញពីព្រោះគេមានព្រះទៅតាមមុខតំណែងព្រះទៅតាមមុខងារព្រះទៅតាមស្ថានភាពក៏ប៉ុន្តែដំណឹងល្អវិញនៅក្នុងដល់ជំនឿដែលយើងជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគឺជាព្រះលើអស់ទាំងព្រះនៅក្នុងសភៅអេសាយជំពូកទី55ខទី8ព្រះម្ចាស់បានមានព្រះបន្ទូលថាគំនិតរបស់យើងខុសប្លែកពីគំនិតរបស់អ្នករាល់គ្នារីឯរបៀបរបស់យើងក៏ខុសប្លែកពីរបៀបអ្នករាល់គ្នាដែរមេឃខ្ពស់ជាងផែនដីយ៉ាងណារបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែកពីអ្នករាល់គ្នាប្រព្រឹត្តហើយគំនិតរបស់យើងក៏ខុសប្លែកពីគំនិតរបស់គ្នាយ៉ាងនោះដែរទឹកភ្លៀងនិងទឹកសន្សើមធ្លាក់ពីលើមេឃមកស្រោចស្រពលើផែនដីទឹកទាំងនោះមិនត្រឡប់ទៅលើវិញឡើយដរាបតលតែបានធ្វើឲ្យដំណាំដុះឡើងបង្កើតភោគផលផ្ដល់ពូជសម្រាប់អ្នកសាព្រោះនិងផ្ដល់អាហារដល់ឲ្យគេបរិភោគព្រះអង្គចង់បញ្ជាក់ប្រាប់អំពីលក្ខណៈរបស់ព្រះអង្គខុសពីព្រះនានាព្រះនានាមនុស្សអាចប្រើព្រះបានមនុស្សអាចរត់ទៅរកព្រះនេះទៅរកព្រះនោះដើម្បីសុំព្រះនោះស្ទើរតែមនុស្សខ្លាចទៅជាព្រះលើព្រះទាំងអស់នោះមនុស្សជាអ្នកដែលកំដត់ឲ្យព្រះនោះបង្ខំឲ្យព្រះនោះជួយគេទៅវិញក៏ប៉ុន្តែព្រះអង្គប្រាប់ថាលក្ខណៈរបស់ព្រះអង្គផ្សេងដូច្នេះលោកអ្នកបងប្អូនទាំងអស់គ្នាដែលបានទទួលជឿលើព្រះអង្គហើយគុំនាំរបៀបចាស់ការគិតចាស់ដោយជនជាតិដែលរស់នៅក្នុងទីក្រុងលីស្ត្រានេះនាំជីវិតចាស់របស់ពួកគេឲ្យប្រៀបធៀបជាមួយដំណឹងល្អហើយគិតថាដំណឹងល្អជាព្រះរបស់ពួកគេគុំឲ្យយើងយល់ច្រឡំយ៉ាងដូចនេះក៏ប៉ុន្តែនៅក្នុងជំនឿលើព្រះយេស៊ូវគ្រីស្ទនៅពេលដែលយើងជឿលើព្រះអង្គយើងថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គយើងចោះចោលជីវិតរបស់យើងទៅតាមរបៀបរបស់ព្រះអង្គវិញក្នុងព្រះគម្ពីរបានចែងថារបៀបរបស់ព្រះអង្គប្រសើរជាងរបៀបរបស់យើងវិធីដោះស្រាយបញ្ហារបស់យើងតាមរបៀបរបស់ព្រះអង្គប្រសើរជាងវិធីដោះស្រាយបញ្ហាតាមរបៀបរបស់យើង
វិធីដែលព្រះអង្គអាចជួយយើងឲ្យចេញផុតពីស្ថានភាពលំបាកនៃជីវិតរបស់យើងប្រសើរជាងវិធីរបស់យើងព្រះអង្គជាព្រះគាត់ប្រហារតីឲ្យយើងចោះចូលជាមួយសិទ្ធិអំណាចរបស់ព្រះអង្គព្រះអង្គថាព្រះអង្គបញ្ជាទឹកឲ្យធ្លាក់ពីលើមេឃមកលើផែនដីទឹកនោះនឹងមិនហួតទៅលើវិញឡើយរហូតដល់វាផ្ដល់សំណើមដល់ដីដើម្បីឲ្យសំណើមដល់ដីនោះបានបង្កើតភោគផលដល់អ្នកដែលសាបព្រោះទាំងពូជហើយទាំងអវ័យដែលជាលទ្ធផលសម្រាប់បរិភពព្រះអង្គថាព្រះអង្គបញ្ជាឲ្យកិច្ចការទាំងអស់នេះកើតឡើងព្រះអង្គបានបញ្ជាក់យ៉ាងច្បាស់របៀបរបស់ព្រះអង្គខុសពីរបៀបរបស់យើងទាំងអស់គ្នានៅក្នុងអេសាយចំពុកទី66ខទី1ព្រះអង្គម្ចាស់មានព្រះបន្ទូលថាផ្ទៃមេឃជាបលាំងរបស់យើងហើយផែនដីក៏ជាកំណល់ទ្រជើងរបស់យើងដែរតើអ្នករាល់គ្នានឹងសង់ដំណាក់បែបណាឲ្យយើងបានតើកន្លែងដែលយើងនឹងសម្រាកនោះនៅឯណាយើងទេតើដែលបានបង្កើតអ្វីៗទាំងអស់ហើយអ្វីៗទាំងអស់នោះសុទ្ធតែជាកម្មសិទ្ធិរបស់យើងនេះជាព្រះបន្ទូលរបស់ព្រះអម្ចាស់យើងនឹងយកចិត្តទុកដាក់ចំពោះជនកំសត់ទុរគតដែលបាក់ទឹកចិត្តនឹងធ្វើតាមពាក្យរបស់យើងដោយញាប់ញ័រព្រះអង្គមានព្រះបន្ទូលប្រកាន់យើងចេះវិញដែលផ្ទុយពីអ្នកដែលកាន់សាសនាផ្សេងផ្សេងនៅទីក្រុងលីត្រាព្រះអង្គថាព្រះអង្គនឹងយកចិត្តទុកដាក់ចំពោះយើងនៅពេលដែលយើងគោរពតាមព្រះបន្ទូលរបស់ព្រះអង្គដូច្នេះភាពខុសប្លែកគ្នារវាងព្រះទាំងពីរនេះព្រះជាម្ចាស់នៃពិភពទាំងមូលព្រះអង្គថាយើងត្រូវធ្វើតាមព្រះអង្គឯជនជាតិដែលរស់នៅក្នុងទីក្រុងលីត្រាគេមានព្រះច្រើនទុកឲ្យព្រះនោះធ្វើតាមបំណងចិត្តរបស់គេវិញពិតមែនគេចង់គប់គុណព្រះទាំងអស់នោះពិតមែនដែលគេត្រូវថ្វាយបង្គំរូបព្រះទាំងអស់នោះពិតមែនដែលគេត្រូវធ្វើកិច្ចការផ្សេងផ្សេងទៀតតាមរបៀបរបបសាសនារបស់ពួកគេក៏ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាគុំយកព្រះអង្គទៅប្រៀបធៀបជាមួយព្រះទាំងអស់នោះឲ្យសោះព្រះអង្គជាព្រះដែលបង្កើតទីមេឃនិងផែនដីព្រះអង្គបានប្រាប់ថាគុំឲ្យបង្កើតរូបសំណាកថ្វាយបង្គំសូម្បីតែរូបសំណាកព្រះអង្គក៏ព្រះអង្គឲ្យបង្កើតដើម្បីថ្វាយបង្គំទោះបីជាមនុស្សមានបំណងចិត្តបង្កើតវិហារដើម្បីដាក់រូបសំណាកព្រះអង្គនៅក្នុងនឹងក៏ដោយព្រះអង្គមានព្រះបន្ទូលថាមនុស្សនឹងបង្កើតដំណាក់ប្រភេទណាទុកឲ្យព្រះអង្គសម្រាប់បើផែនដីទាំងមូលគឺជាកំណល់កលត្រជើងព្រះអង្គព្រះបាទទារបស់ព្រះអង្គគ្មានកន្លែងណាដែលមនុស្សអាចយកដំណាក់ឬក៏រូបសំណាក់របស់ព្រះអង្គមកជំនួសព្រះអង្គព្រះអង្គគាត់ប្រហារតីឲ្យមនុស្សស្គាល់ព្រះអង្គនៅពីខាងក្នុងជំរៅដួងចិត្តរបស់យើងផ្ទាល់តែម្ដងនៅក្នុងកិច្ចការជំពូកទី14ខ14កាលសាវកបានបាសនិងសាវកពោលបានលើដំណឹងនេះលោកក៏ហែកសំលៀកបំពាក់ស្ទុះរត់ទៅរកប្រជាជនទាំងស្រែកឡើងថាកន្លែងនេះគឺគាត់ហួសចិត្តគាត់ហែកអាវរបស់គាត់គាត់ហែកសំលៀកបំពាក់ខាងក្រៅរបស់គាត់បង្ហាញអំពីភាពហួសចិត្តគាត់ហួសចិត្តហើយគាត់រត់ទៅរកប្រជាជនហើយគាត់ស្រែកថាហេតុអ្វីបានជាបងប្អូនធ្វើដូច្នេះយើងខ្ញុំជាមនុស្សធម្មតាដូចបងប្អូនដែរលោកពូលហើយលោកបានបាសគាត់ថាខ្ញុំក៏ជាមនុស្សលោកធម្មតាដូចលោកអ្នកបងប្អូនដែរលោកអ្នកបងប្អូនទាំងអស់គ្នាអ្នកបម្រើព្រះជាម្ចាស់នៅកន្លែងផ្សេងផ្សេងមិនថាខ្ញុំជាអ្នកដែលនាំនៅព្រះបន្ទូលរបស់ព្រះអង្គមកកាន់លោកអ្នកបងប្អូនខ្ញុំក៏ជាមនុស្សធម្មតាដែរលោកពូលលោកបានាបាគាត់ចង់និយាយថាខ្ញុំជាមនុស្សដូចលោកអ្នកបងប្អូនខ្ញុំមានបញ្ហាដូចលោកអ្នកបងប្អូនខ្ញុំជួបឧបសគ្គដូចលោកអ្នកបងប្អូនខ្ញុំមានតម្រូវការដូចលោកអ្នកបងប្អូនដែរខ្ញុំជាមនុស្សធម្មតាយើងខ្ញុំនាំដំណឹងល្អមកជម្រាបបងប្អូនគឺសូមឲ្យបងប្អូនងាកចេញពីថ្វាការថ្វាយបង្គំរូបសំណាក់ឥតប្រយោជន៍នេះហើយបែរទៅរកព្រះជាម្ចាស់ដ៏មានប្រជញ្ញគង់នៅវិញជាព្រះដែលបានបង្កើតទីមេឃផែនដីសមុទ្រនិងអ្វីៗសពសារពើដែលមាននៅលើផែនដីនេះផងលោកពូលប្រាប់ថាខ្ញុំមកទីនេះគ្រាន់តែដើម្បីនាំដំណឹងល្អមកកាន់បងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាបានទទួលស្គាល់ថាទទួលការសង្គ្រោះពីព្រះដែលមានប្រជញ្ញគង់នៅព្រះអង្គជាព្រះដែលកំពុងតែរស់នៅសពថ្ងៃព្រះអង្គជាព្រះដែលកំពុងតែធ្វើចលនាជុំវិញពិភពលោកលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះជាម្ចាស់ដែលស្រឡាញ់លោកអ្នកបងប្អូនព្រះអង្គមានប្រជញ្ញគង់នៅសពថ្ងៃនេះហើយព្រះអង្គជាម្ចាស់ដែលបង្កើតទីមេឃនិងផែនដីហើយលោកពូលបាននាំដំណឹងល្អនេះមកកាន់បងប្អូននៅក្នុងទីក្រុង
លីត្រាដើម្បីឲ្យគេបានការងាកចេញពីជីវិតចាស់របស់ពួកគេដែលតាមការប្រព្រឹត្តរបស់ពួកគេមួយចំនួនជាការប្រព្រឹត្តដែលឥតប្រយោជន៍បានការប៉ុន្តែមកទទួលរធានុភាពនៃដំណឹងល្អវិញខ្ញុំចង់ឲ្យលោកអ្នកបងប្អូនយល់អំពីដំណឹងល្អបន្តិចតើដំណឹងល្អនេះកើតចេញពីប្រភពមកពីកន្លែងណានៅក្នុងលូកាជំពូកទី4ខទី17បានចែងថាចេះគេបានយកព្រះគម្ពីរព្យាករៃអេសាយមកថ្វាយព្រះអង្គព្រះអង្គក៏បានបើកព្រះគម្ពីរត្រង់អត្ថបទដែលមានចែងថាព្រះវិញ្ញាណរបស់ព្រះជាអម្ចាស់សន្ធិដ្ឋលើខ្ញុំព្រះអង្គបានចាក់ប្រេងអភិសេកខ្ញុំឲ្យនាំដំណឹងល្អអ្នកណាអ្នកចាត់ព្រះជាអម្ចាស់ព្រះជាម្ចាស់ដែលបានបង្កើតផ្ទៃមេឃឲ្យនឹងផែនដីបានចាត់ព្រះអង្គបានចាក់ប្រេងអភិសេកព្រះយេស៊ូវគ្រីស្ទឲ្យព្រះអង្គក្លាយទៅជាអ្នកនាំដំណឹងល្អទៅប្រាប់អ្នកណាជនក្រីក្រលោកអ្នកបងប្អូនអរគ្នាខ្ញុំសូមជម្រាបលោកអ្នកបងប្អូនអរគ្នាមួយចំនួនថាពាក្យថាក្រីក្រឬជនក្រីក្រពេលខ្លះនៅពេលយើងឮពាក្យថាជនក្រីក្រយើងសំដៅទៅលើខាងផ្នែកហិរញ្ញវត្ថុពិតមែននៅក្នុងឋានៈនៃសង្គមពេលខ្លះគេចាត់ទុកជនក្រីក្រដោយសារបំណែកនៃហិរញ្ញវត្ថុក៏ប៉ុន្តែខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនអរគ្នាថាភាពក្រីក្រពេលខ្លះមិនមែនសំដៅទៅលើតែហិរញ្ញវត្ថុទេភាសាខ្មែរមួយនិយាយថាក្រលុយក្រចោះកុំឲ្យក្រគំនិតមានលោកអ្នកបងប្អូនមួយចំនួនក្រគំនិតមានលោកអ្នកបងប្អូនមួយចំនួនទៀតក្រផ្នែកផ្សេងបែរជាផ្នែកថវិកាយើងមានបរិបូរក៏ប៉ុន្តែយើងក្រផ្នែកផ្សេងយើងខ្វះខាតផ្នែកផ្សេងយើងមានតម្រូវការយើងស្រេកឃ្លានផ្នែកផ្សេងទៀតព្រះយេស៊ូវគ្រីស្ទព្រះអង្គអាចបំពេញផ្នែកនៃភាពក្រីក្រទាំងអស់នោះនៅក្នុងជីវិតរបស់លោកអ្នកព្រះអង្គបានចាត់ខ្ញុំឲ្យមកប្រាប់ជនជាប់ជាឆ្លើយថាគេនឹងមានសេរីភាពជនជាប់ជាឆ្លើយមិនមែនពេលខ្លះគ្រាន់តែសំដៅទៅលើប្រទេសមួយយកឈ្នះប្រទេសមួយហើយចាប់ប្រទេសដែលចាញ់នោះជនជាតិដែលចាញ់នោះមកធ្វើជាឆ្លើយសឹកសង្គ្រាមក៏ប៉ុន្តែពេលខ្លះយើងជាប់ធ្វើជាឆ្លើយនៅក្នុងបំណុលយើងជាប់ជាឆ្លើយនៅក្នុងអំពើបាបផ្សេងផ្សេងទៀតយើងជាប់ជាឆ្លើយនៅក្នុងការញៀនផ្សេងផ្សេងទៀតនៅក្នុងជីវិតរបស់យើងដែរពេលខ្លះយើងជាប់ជាឆ្លើយនៅក្នុងវីដេអូយើងជាប់ជាឆ្លើយនៅក្នុងកម្មវិធីទូរទស្សន៍យើងជាប់ជាឆ្លើយនៅក្នុងកម្មវិធីមួយចំនួនឬក៏ស្ថានភាពមួយចំនួនដែលយើងដកខ្លួនចេញអស់រួចព្រះអង្គមានព្រះបន្ទូលថាដំណឹងល្អនេះនឹងនាំឲ្យអ្នករាល់គ្នាមានសេរីភាពហើយប្រាប់មនុស្សដែលខ្វាក់ថាគេនឹងមើលឃើញឡើងវិញលោកអ្នកបងប្អូនអរគ្នាយើងអាចខ្វាក់យើងអាចពិការយើងអាចមើលមិនឃើញដោយសារភ្នែករបស់យើងមើលមិនឃើញប៉ុន្តែពេលខ្លះយើងខ្វាក់យើងពិការដោយចិត្តគំនិតរបស់យើងមិនអាចប្រមាលមើលឃើញទៅខាងមុខឬក៏ពេលខ្លះយើងខ្វាក់ឬយើងពិការដោយយើងអត់មានគេហៅថាញៀនដើម្បីនឹងដឹងអំពីអ្វីដែលកំពុងតែកើតឡើងនៅជុំវិញជីវិតរបស់យើងដែលអាចបង្កនូវផលគ្រោះថ្នាក់ដល់អាយុជីវិតរបស់យើងដល់អនាគតរបស់យើងដែរព្រះអង្គក៏ប្រហារតីប្រោះផ្នែកនេះឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំបានមានសេរីភាពព្រះអង្គបានចាត់ខ្ញុំឲ្យមករំដោះអស់អ្នកដែលត្រូវគេសង្កត់សង្កិនព្រមទាំងប្រកាសអំពីឆ្នាំដែលព្រះអម្ចាស់សម្ដែងប្រហារតីមេត្តាករុណាមានឆ្នាំមានពេលវេលាដែលព្រះអង្គសម្ដែងប្រហារតីមេត្តាករុណាបើមានឆ្នាំហើយមានពេលវេលាដែលព្រះអង្គសម្ដែងប្រហារតីមេត្តាករុណានោះក៏មានន័យថានឹងមានឆ្នាំដែលចប់ដែរលោកអ្នកបងប្អូនអរគ្នាព្រះអង្គជាព្រះដែលពោពេញទៅដោយប្រហារតីមេត្តាករុណាព្រះអង្គជាព្រះដែលពោពេញទៅដោយសេចក្តីស្រឡាញ់ព្រះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គក៏ជាព្រះដែលពោពេញទៅដោយសេចក្តីពិតខុសហើយនឹងត្រូវគឺច្បាស់លាស់ហើយក្នុងព្រះគម្ពីរក៏បានចែងថាព្រះអង្គគឺជាចៅក្រមដ៏យុត្តិធម៌មានន័យថាព្រះអង្គក៏មានឱកាសដើម្បីផ្ដល់ឲ្យយើងបានមានប្រហារតីមេត្តាករុណារបស់ព្រះអង្គក៏ប៉ុន្តែមានគ្រាមួយចំនួនដែលព្រះអង្គនឹងកាត់ទោសដែរព្រះយេស៊ូវបានមានព្រះបន្ទូលថាហេតុការដែលត្រូវបានចែកហេតុការដែលបានចែងនៅក្នុងគម្ពីរដូចអ្នករាល់គ្នាទើបនឹងស្ដាប់អំបញ្ញមិញនឹងបានសម្រេចជារូបរាងនៅថ្ងៃនេះរ៉ូមជំពូកទី1ខទី15បានចែងយ៉ាងដូចនេះដូច្នេះខ្ញុំមានបំណងនាំដំណឹងល្អមកជូនបងប្អូននៅទីក្រុងរ៉ូមនេះដែរត្បិតខ្ញុំមិនខ្មាស់នឹងប្រកាសដំណឹងល្អទេព្រោះដំណឹងល្អនេះជារធានុភាពរបស់ព្រះជាម្ចាស់សម្រាប់សង្គ្រោះអស់អ្នកដែលជឿគឺមុនដំបូងសាសយូដាបន្ទាប់មកសាសក្រិចដំណឹងល្អនេះសម្ដែងឲ្យដឹងថាព្រះជាម្ចាស់ប្រោះប្រទានឲ្យមនុស្សបានសុចរិតដោយសារជំនឿនិងឲ្យគេកាន់តាមជំនឿដូចមានចែងទុកមកថាមនុស្សសុចរិតមានជីវិតរស់ដោយសារជំនឿលោកអ្នកបងប្អូនទាំងអស់នេះគឺសុទ្ធសឹងតែជាលទ្ធផលនៃដំណឹងល្អ
ក្នុងព្រះគម្ពីរបានរាប់ចាត់ទុកថាដំណឹងល្អគឺជារធានុភាពរបស់ព្រះជាម្ចាស់ដូច្នេះលោកប៉ូលនិងលោកបានបាសបាននាំដំណឹងល្អទៅកាន់បងប្អូនមិនថាជនជាតិយូដាដែលជាជនជាតិរបស់គាត់ហើយនឹងនាំទៅដល់សាសន៍ដទៃផ្សេងទៀតមានន័យថានាំទៅដល់ប្រជាជនដទៃផ្សេងទៀតស្របតាមបញ្ញត្តិរបស់ព្រះអង្គដែលថាឲ្យចេញទៅបង្កើតសាសន៍ជាមួយនឹងមនុស្សគ្រប់ទាំងជាតិសាសន៍ទាំងអស់នៅជុំវិញពិភពលោករហូតដល់ទីដាច់ស្រយាលនៃផែនដីហើយនេះគឺជាកិច្ចការដំបូងដំបូងដែលពួកគាត់បានចាប់ផ្ដើមធ្វើឲ្យលទ្ធផលដែលពួកគាត់បាននាំដំណឹងល្អដែលបានកត់ត្រាទុកនៅក្នុងព្រះគម្ពីរនេះដំណឹងល្អនេះបានបង្ហាញរធានុភាពបានបញ្ជាក់ប្រាប់នៅក្នុងជីវិតរបស់មនុស្សជាតិរាប់ពាន់ឆ្នាំចាប់តាំងពីថ្ងៃនោះមកដល់ថ្ងៃនេះនៅក្នុងឆ្នាំ2021នេះរាប់ពាន់ឆ្នាំដែលបានបញ្ជាក់ថាព្រះអង្គពិតជាព្រះដែលមានប្រជញ្ញគង់នៅហើយព្រះអង្គពិតជាបានធ្វើកិច្ចការនៅក្នុងជីវិតមនុស្សលោកមែនលោកអ្នកបងប្អូនប្រមាណអ្នកដែលកំពុងតែចូលរួមវេនថ្វាយបង្គំតាមរយៈអនឡាញនេះដែលកំពុងតែទស្សនានេះដែលមានបទពិសោធន៍ថាព្រះអង្គជាព្រះដែលបានឆ្លើយតបពាក្យអធិដ្ឋានរបស់លោកអ្នកបងប្អូនដែលបញ្ជាក់ប្រាប់ទៅកាន់លោកអ្នកបងប្អូនថាព្រះអង្គជាព្រះដែលមានប្រជញ្ញគង់នៅសូមខមមិននៅខាងក្រោមដាក់ថាអាមែន Hallelujah នៅក្នុងខទី16នៅចំនួនមុនព្រះអង្គបានបណ្ដោយឲ្យជាតិសាសន៍នានាដើរតាមមាគារៀងៗខ្លួនប៉ុន្តែទោះជាយ៉ាងណាក៏ដោយព្រះអង្គនៅតែសម្ដែងប្រហារតីសប្បុរសដែលមិនអខានឡើយដើម្បីឲ្យគេបានស្គាល់ព្រះអង្គគឺប្រទានទឹកភ្លៀងពីលើមេឃនិងប្រទានភោគផលមកបងប្អូនតាមរដូវកាលធ្វើឲ្យបងប្អូនមានម្ហូបអាហារបរិបូរណ៍និងមានអំណរសប្បាយក្នុងចិត្តផងលោកប៉ូលហើយលោកបាណាបាសបានបង្រៀននៅក្នុងអត្ថបទគម្ពីរនេះបានចែងយ៉ាងច្បាស់លាស់ថាមានគ្រាមួយចំនួនព្រះអង្គបដោយឲ្យមនុស្សធ្វើកិច្ចការអ្វីដែលគេចង់ធ្វើតាមចិត្តរៀងៗខ្លួនលោកអ្នកបងប្អូនមានចាំអត្ថបទគម្ពីរមុនទេដែលព្រះអង្គមានព្រះបន្ទូលថាព្រះអង្គបង្ហាញប្រហារតីបណ័យសន្តោសរបស់ព្រះអង្គទៅកាន់មនុស្សលោកគ្រប់គ្នានៅក្នុងឆ្នាំនៃសេចក្តីមេត្តាករុណារបស់ព្រះអង្គលោកអ្នកបងប្អូនដែលមានអាយុរស់នៅលើផែនដីបច្ចុប្បន្ននេះដែលអត់ទាន់ស្គាល់ព្រះអង្គនៅឡើយក៏ដោយដែលអត់ទាន់បានដឹងច្បាស់ថាព្រះអង្គបានសុគតហើយព្រះអង្គបានប្រោះលោកអ្នកបងប្អូនឲ្យអាចរួចផុតពីចំណងនៃអំពើបាបលទ្ធផលនៃអំពើបាបទណ្ឌកម្មនៃអំពើបាបលោកអ្នកបងប្អូនប្រហែលជាអត់ទាន់បានឮដំណឹងនេះនៅឡើយនៅថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានជ្រាបយ៉ាងច្បាស់ថាព្រះយេស៊ូវគ្រីស្ទស្រឡាញ់លោកអ្នកបងប្អូនព្រះអង្គបានបង់ថ្លៃអំពើបាបលោកអ្នកបងប្អូនមានន័យថាព្រះអង្គបានទូទាត់ព្រះអង្គបានជំរះបញ្ជីនានានៃលទ្ធផលហើយនឹងទណ្ឌកម្មនៃអំពើបាបរបស់បងប្អូនដោយដាក់លើប្រកាយរបស់ព្រះអង្គដោយព្រះអង្គបានទទួលជំនួសរួចហើយហើយព្រះអង្គអាចជំរះលោកអ្នកបងប្អូនឲ្យក្លាយជាមនុស្សសុចរិតចំពោះព្រះភ័ក្ររបស់ព្រះជាម្ចាស់ជាមនុស្សដែលស្អាតស្អំចំពោះព្រះជាម្ចាស់ដូច្នេះនៅពេលដែលយើងចប់ជីវិតរបស់យើងនៅលើផែនដីយើងអាចរួមរស់ជាមួយនឹងព្រះអង្គអស់កលជានិច្ចហើយរទ្ធានុភាពនៃដំណឹងល្អនឹងជួយលោកអ្នកបងប្អូនឲ្យយល់ពីកិច្ចការនេះនឹងជួយលោកអ្នកបងប្អូនអាចបំពេញកិច្ចការដែលព្រះអង្គក៏ប្រហារតីធ្វើថែមទៀតនៅក្នុងជីវិតលោកអ្នកបងប្អូនខណៈពេលដែលយើងកំពុងតែមានអាយុជីវិតរស់នៅលើផែនដីនេះនៅឡើយព្រះអង្គក៏ប្រហារតីធ្វើកិច្ចការទាំងអស់នេះនៅឡើយនៅក្នុងជីវិតលោកអ្នកបងប្អូនពេលខ្លះមានមនុស្សមួយចំនួនបានឆ្ងល់ថាព្រះអង្គបើខ្ញុំទទួលការសង្គ្រោះហើយខ្ញុំចង់ទៅឋានសួគ៌ភ្លាមបានអត់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គក៏ប្រហារតីប្រើប្រាស់លោកអ្នកបងប្អូននៅឡើយមានលោកអ្នកបងប្អូនមួយចំនួនទៀតឆ្ងល់ថាព្រះអង្គមិនបានអនុញ្ញាតឲ្យមនុស្សអាក្រក់រស់នៅលើផែនដីនឹងព្រះអង្គមិនក៏មិនកាត់ទោសគេភ្លាមៗក្នុងព្រះគម្ពីរចែងថាប្រហារតីបណ័យសន្តោសរបស់ព្រះអង្គពេលវេលានៃប្រហារតីបណ័យសន្តោសរបស់ព្រះអង្គមានសម្រាប់មនុស្សគ្រប់គ្នាទឹកភ្លៀងរបស់ព្រះអង្គដែលបង្ហូរពីលើមេឃមកបង្អុលសម្រាប់មនុស្សទាំងអ្នកជឿទាំងអ្នកមិនជឿភោគផលដែលគេទទួលបានគេអាចទទួលបានដោយភោគផលទាំងអស់នោះយ៉ាងសប្បាយចិត្តហើយគប់ចិត្តដែរទាំងអ្នកជឿក៏គប់ចិត្តទាំងអ្នកមិនជឿក៏បានទទួលភោគផលមានអំណរមានអាហារបរិភោគយ៉ាងបរិបូរណ៍មានសុខដុមរមនីមានជីវិតដែលហ៊ឺហាមានជីវិតដែលមិនខ្វះខាតមានភោគផលនៅជុំវិញជីវិតរបស់ពួកគេព្រះអង្គផ្ដល់ឲ្យទាំងពីរអ្នកទាំងអ្នកជឿទាំងអ្នកមិនជឿប្រយោជន៍អីគេប្រយោជន៍ដើម្បីឲ្យគេបានមានឱកាសស្គាល់ដំណឹងល្អព្រះអង្គទុកឱកាសទាំងអស់នេះព្រះអង្គបង្ហាញប្រហារតីមេត្តាករុណាទាំងអស់នេះទៅកាន់មនុស្សលោកគ្រប់គ្នាទាំងអ្នកជឿទាំងអ្នកមិនជឿដើម្បីឲ្យយើងម្នាក់ម្នាក់អាចមានឱកាស
ឃើញប្រហារតីស្រឡាញ់របស់ព្រះអង្គឃើញប្រហារតីបណៃសណ្ដោសរបស់ព្រះអង្គឃើញភាពមេត្តាករណារបស់ព្រះអង្គឃើញភាពអាណិតអាសូររបស់ព្រះអង្គហើយទុកឱកាសឲ្យយើងបានវិលមករកព្រះអង្គនៅក្នុងសភុកិច្ចការជំពូកទី17ខទី31ត្បិតព្រះអង្គបានកំណត់ថ្ងៃមួយទុកដើម្បីវិនិច្ឆ័យទោសមនុស្សតាមសេចក្តីសុចរិតនិងដោយសារមនុស្សម្នាក់ដែលព្រះអង្គបានតែងតាំងព្រះអង្គបានប្រោះបុរសនោះឲ្យមានអាយុសំទោសឲ្យរស់ឡើងវិញទុកជាភស្តុតាងសម្រាប់មនុស្សលោកទាំងអស់តាមរយៈព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាភស្តុតាងនៃការដែលព្រះជាម្ចាស់សង្គ្រោះមនុស្សលោកប៉ុន្តែព្រះអង្គបានមានព្រះបន្ទូលថានៅថ្ងៃណាមួយព្រះអង្គបានកំណត់ថ្ងៃមួយដើម្បីវិនិច្ឆ័យទោសមនុស្សលោកក្នុងហេប្រឺជំពូកទី9ខទី27បានចែងថាមនុស្សលោកទាំងអស់នឹងត្រូវស្លាប់តែមួយដងរួចត្រូវព្រះជាម្ចាស់វិនិច្ឆ័យទោសយ៉ាងណាព្រះគ្រីស្ទបានថ្វាយព្រះជន្មរបស់ព្រះអង្គតែមួយដងធ្វើជាយ៉ាញ់បូជាដើម្បីដកបាបចេញពីមនុស្សទាំងអស់យ៉ាងនោះដែរព្រះអង្គនឹងយាងមកម្ដងទៀតតែលើកនេះគ្មានតាក់ទៀមជាមួយនឹងអំពើបាបទេគឺព្រះអង្គយាងមកដើម្បីសង្គ្រោះអស់អ្នកដែលទន្ទឹងរង់ចាំព្រះអង្គនឹងមានថ្ងៃមួយព្រះអង្គនឹងយាងត្រឡប់មកវិញហើយព្រះអង្គនឹងយាងមកទទួលអស់អ្នកដែលទន្ទឹងរង់ចាំព្រះអង្គវិវរណៈចម្ពោះទី20ខទី14បានចែងថាចេះសេចក្តីស្លាប់នឹងស្ថានមច្ចរាជត្រូវគេបោះចូលទៅក្នុងបឹងភ្លើងបឹងភ្លើងនេះហើយជាសេចក្តីស្លាប់ទី2អស់អ្នកដែលគ្មានឈ្មោះកត់ក្នុងបញ្ជីជីវិតអស់អ្នកដែលអត់បានទទួលដំណឹងល្អអស់អ្នកដែលអត់បានទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះគេអត់មានឈ្មោះនៅក្នុងបញ្ជីជីវិតទេហើយអស់អ្នកដែលគ្មានឈ្មោះនៅក្នុងបញ្ជីជីវិតនឹងត្រូវបោះចូលទៅក្នុងបឹងភ្លើងដែរលោកអ្នកបងប្អូនទាំងអស់គ្នានឹងមានរយៈពេលមួយរយៈដែលព្រះអង្គបានទុកដើម្បីឲ្យយើងបានមានឱកាសកែប្រែចិត្តគំនិតហើយវិលមករកព្រះអង្គវិញព្រះអង្គនៅពេលដែលព្រះអង្គស្វាគមន៍យើងព្រះអង្គស្វាគមន៍យើងដោយគ្មានលក្ខខណ្ឌឡើយក្នុងអេសាយជំពូកទី11ខទី8ព្រះម្ចាស់បានមានព្រះបន្ទូលថាចូលមកយើងពិភាក្សាជាមួយគ្នាទោះបីអំពើបាបរបស់អ្នករាល់គ្នាខ្មៅក៏ខ្វក់យ៉ាងណាក្តីក៏វាប្រែទៅជាសដូចសំឡីវិញដែរហើយទោះបីជាវាខ្មៅយ៉ាងណាក៏ដោយវានឹងប្រែជាសដូចកបាស់ផងមានព្រះបន្ទូលថាខណៈពេលដែលព្រះអង្គផ្ដល់ឱកាសខណៈពេលដែលព្រះអង្គផ្ដល់ប្រហារតីមេត្តាករណាចូលវិលមករកព្រះអង្គទោះបីជីវិតរបស់យើងយ៉ាងណាក៏ដោយទោះបីជីវិតយើងអាក្រក់យ៉ាងណាក៏ដោយទោះបីជីវិតយើងដុនដាបយ៉ាងណាក៏ដោយទោះបីជាជីវិតរបស់យើងជាប់ចំណងខ្លាំងយ៉ាងណាក៏ដោយទោះបីជីវិតរបស់យើងក្រីក្រយ៉ាងណាក៏ដោយទោះបីជីវិតយើងខ្វាន់ខ្វាក់យ៉ាងម៉េចក៏ដោយទោះបីយើងមានភាពពិការភាពផ្នែកណាមួយផ្សេងនៃជីវិតរបស់យើងមិនថាខាងផ្នែករូបកាយមិនថាខាងផ្នែកផ្លូវអារម្មណ៍របស់យើងមិនថាយើង depressed មិនថាយើងមានអារម្មណ៍តានតឹងយ៉ាងណាព្រះអង្គមានព្រះបន្ទូលថាមកនិយាយគ្នាសិនព្រះអង្គមានសមត្ថភាពបំផ្លាស់បំប្រែស្ថានភាពរបស់យើងពីខ្មៅកខ្វក់ឲ្យទៅជាសវិញបានព្រះអង្គអាចបំផ្លាស់បំប្រែស្ថានភាពលោកអ្នកបងប្អូនដែលកំពុងតែកលាប់ចាក់ឲ្យវិលត្រឡប់មកកាន់ទិសដែលត្រឹមត្រូវវិញបានព្រះអង្គអាចបំផ្លាស់បំប្រែស្ថានភាពដែលអាក្រក់ដែលបានកើតឡើងក្នុងជីវិតលោកអ្នកបងប្អូនឲ្យក្លាយទៅជាផលល្អសម្រាប់លោកអ្នកបងប្អូនបានអ្វីដែលធ្លាប់តែជន់ពន្លិចលោកអ្នកបងប្អូនកាលពីមុនព្រះអង្គនឹងប្រើប្រាស់វាឲ្យក្លាយទៅជាអ្វីដែលក្លាយទៅជាឈ្នន់ដើម្បីរំលឹកលោកអ្នកបងប្អូនវិញបានដូច្នេះចូលមករកឯព្រះអង្គកុំខ្លាចកុំខ្មាស់អៀនកុំភ័យតក់ស្លុតប៉ុន្តែព្រះអង្គជាព្រះដែលមានប្រហារតីស្រឡាញ់ព្រះអង្គជាព្រះដែលមានប្រហារតីមេត្តាករុណាលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានយល់អំពីបំណងប្រហារតីព្រះអង្គគុំនាំជីវិតចាស់របស់យើងទៅប្រៀបធៀបជាមួយនឹងព្រះដែលបានបង្កើតផ្ទៃមេឃហើយនឹងផែនដីយើងមិនអាចបញ្ជាព្រះអង្គបានទេព្រះអង្គទេដែលជាអ្នកដែលបញ្ជាយើងពីព្រោះព្រះអង្គជាព្រះអម្ចាស់គុំធ្វើដូចជនជាតិដែលរស់នៅក្នុងទីក្រុងលីត្រាទាំងអស់នេះព្រះអង្គក៏គាប់ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំបានទទួលដំណឹងល្អរបស់ព្រះអង្គហើយបើសិនបើលោកអ្នកបងប្អូនហើយនឹងខ្ញុំបានទទួលដំណឹងល្អរួចហើយព្រះអង្គក៏គាប់ប្រហារតីឲ្យយើងក្លាយទៅជាអ្នកនាំដំណឹងល្អដែលជារធានុភាពរបស់ព្រះជាម្ចាស់ដែលមានរធានុភាពដែលអាចបំផ្លាស់បំប្រែជីវិតរបស់មនុស្សទៅកាន់អស់អ្នកដែលរស់នៅក្នុងទីក្រុងរបស់យើង
នៅក្នុងស្រុកភូមិរបស់យើងរស់នៅក្នុងផ្ទះរបស់យើងរស់នៅក្នុងដែលធ្វើកិច្ចការដែលធ្វើការងារដែលសិក្សានៅក្នុងសាលាឬកន្លែងការងារជាមួយយើងព្រះអង្គគាត់ប្រហាទៅលោកអ្នកបងប្អូនខ្លាយជាអ្នកនាំដំណឹងល្អទៅកាន់អ្នកទាំងនោះហើយលោកអ្នកបងប្អូនបាច់បារម្ភទេថាពេលខ្លះខ្ញុំអត់អាចធ្វើដូចលោកពូលោកបារបស់បានរទ្ធានុភាពនៃដំណឹងល្អទេដែលបំផ្លាស់បំប្រែជីវិតរបស់ពួកគេរទ្ធានុភាពនៃដំណឹងល្អទេដែលជាអ្នកសំដែងរិទ្ធបាតិហានៅក្នុងជីវិតរបស់អ្នកទាំងនោះមិនមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំទេលោកអ្នកបងប្អូនហើយនឹងខ្ញុំជាមនុស្សធម្មតាអាមែនក៏ប៉ុន្តែនៅពេលដែលយើងអនុញ្ញាតឲ្យរទ្ធានុភាពរបស់ព្រះអង្គបំពេញក្នុងជីវិតរបស់យើងយើងនឹងឃើញការអស្ចារ្យអ្នកដតីផ្សេងទៀតដែលទទួលដំណឹងល្អតាមរយៈជីវិតរបស់យើងពួកគាត់នឹងឃើញការអស្ចារ្យហើយនឹងរិទ្ធបាតិហាដែរហើយគន់តអរគុណព្រះអង្គសម្រាប់ឆ្នាំនៃបហារតីមេត្តាករណារបស់ព្រះអង្គនៅពេលដែលលោកអ្នកបងប្អូនឃើញបងប្អូនដតីផ្សេងទៀតដែលអត់ទាន់បានទទួលដំណឹងល្អនៅឡើយប្រហែលជាគាត់រស់ក្នុងជីវិតមួយដែលយើងមិនសូវជាចូលចិត្តអធិដ្ឋានសម្រាប់គាត់អធិដ្ឋានសម្រាប់ពេលវេលាដែលសេះសល់ក្នុងជីវិតរបស់គាត់ឲ្យគាត់បានមានឱកាសឮដំណឹងល្អមិនថាតាមរយៈអ្នកដតីផ្សេងទៀតនាំដំណឹងល្អទៅកាន់គាត់ឬតាមរយៈលោកអ្នកបងប្អូនអធិដ្ឋានជូនគាត់ហើយឈានជំហានដោយជំនឿដោយនាំដំណឹងល្អទៅកាន់ជីវិតរបស់គាត់គុំក្រាន់តែបន្ទោសគាត់ក៏ប៉ុន្តែនាំដំណឹងល្អទៅកាន់ជីវិតរបស់គាត់អាមែនសូមរួមចិត្តហើយអធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយដែលព្រះអង្គបានទុកអត្ថបទគម្ពីរនេះព្រះម្ចាស់សម្រាប់កូនទាំងអស់គ្នាបានអានហើយឲ្យបានយល់ថាព្រះអង្គជាព្រះអម្ចាស់លើជីវិតរបស់កូនព្រះម្ចាស់ហើយព្រះអង្គគឺជាព្រះអម្ចាស់នៃអ្វីៗទាំងអស់អ្វីៗទាំងអស់ដែលកូនរាល់គ្នាមើលឃើញនិងមើលមិនឃើញសុទ្ធសឹងតែជាស្នាមព្រះហស្តរបស់ព្រះអង្គហើយជាកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គឲ្យសូមជួយកូនទាំងអស់គ្នាឲ្យបែរមករកព្រះអង្គហើយទុកចិត្តព្រះអង្គនៅក្នុងគ្រប់កាលៈទេសៈបេដានេះទូបង្គំកូនក៏អធិដ្ឋានព្រះម្ចាស់ហើយសម្រាប់រទ្ធានុភាពនៃដំណឹងល្អព្រះម្ចាស់ដែលកូនរាល់គ្នាបានអានដែលកូនរាល់គ្នាបានសិក្សាសូមឲ្យរទ្ធានុភាពនៃដំណឹងល្អនេះព្រះម្ចាស់សម្ដែងការអស្ចារ្យក្នុងជីវិតរបស់កូនម្នាក់ម្នាក់ព្រះម្ចាស់ដើម្បីឲ្យកូនម្នាក់ម្នាក់ដឹងយ៉ាងច្បាស់ថាព្រះអង្គជាព្រះដែលមានប្រជញ្ញគង់នៅដោយអ្វីដែលលោកបានរបស់ហើយនឹងលោកពូលពេញចិត្តក្នុងការនាំដំណឹងល្អនេះទៅកាន់សាសដតីថែមទៀតព្រះម្ចាស់ដើម្បីឲ្យកូនរាល់គ្នាបានមានបទពិសោធន៍ហើយឲ្យកូនរាល់គ្នាបានមានចិត្តដែលក្នុងការនាំដំណឹងល្អទៅកាន់អ្នកដតីដូចពួកគាត់ផងដែរព្រះម្ចាស់ហើយកូនអធិដ្ឋានព្រះម្ចាស់ឲ្យសម្រាប់បងប្អូនកូនដតីផ្សេងទៀតព្រះម្ចាស់ដែលអត់ទាន់បានមានឱកាសឮដំណឹងល្អនៅឡើយកូនអរប្រគុណព្រះអង្គព្រះម្ចាស់ហើយសម្រាប់ពេលវេលាអាយុកាលដែលនៅសេះសល់របស់ពួកគាត់នៅលើផែនដីនេះព្រះម្ចាស់ហើយដែលជាព្រះハរតីមេត្តាករណារបស់ព្រះអង្គដែលព្រះអង្គបានសម្ដែងដល់ពួកគាត់នោះព្រះម្ចាស់ដើម្បីឲ្យពួកគាត់បានមានឱកាសវិលមករកព្រះអង្គឲ្យពួកគាត់បានមានឱកាសឬដំណឹងល្អព្រះម្ចាស់កូនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនកូនអធិដ្ឋានសម្រាប់ប្រជាជាតិរបស់កូនប្រជាជាតិកម្ពុជានេះថ្វាយត្រដល់ព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន